ទិញអាម៉ត់វាក៏បានដែរចំណីកូនសត្វនេះបងគាត់ទៅសេឲ្យដាក់ថាកូនសត្វចំណៃព្រៀបនេះចំណៃបើសិនជាអ្នកទាំងអស់គ្នាទិញអស់លោកស៊ីអីក៏ស៊ីដែរចំណៃនេះចំណៃនេះអាចចំណៃគលីហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដាក់ឲ្យកូនអលោកលេងមួយទឹកស្ដៅឬមួយអីអ្នកទាំងអស់គ្នាយកទៅរែងឬក៏យកអ្នកទាំងគ្នាដាក់ឲ្យអលោកស៊ីអលោកវាស៊ីតែគ្រាប់ធំធំឯងហើយនៅសល់តែកតិចម៉ត់ម៉ត់អ្នកទាំងគ្នាកាប់ទុកលេឲ្យកូនអលោកស៊ីទៅបានហើយហើយអានេះមានក្របពូនមានអីដែរអ្នកនរគ្នាខ្ញុំទិញមកដល់ថ្ងៃហ្នឹងទេហើយដោយសារតែខ្ញុំទិញទៅយកហើយនៅក្នុងនេះនេះជាចំណីយកាកែវអ្នកនរគ្នាចំណីយកាកែវហើយចំណីសត្វស្ទាវនេះចំណីកលិងកលោងហ្នឹងកលិងកលោងចេញតាំងពីព្រឹកអ្នកនរគ្នាហើយយកាកែវមួយនោះក៏ចេញដែរនេះយកហើយសត្វស្ទាវមួយនេះមិនចេញដែរចំណីសត្វស្ទាវកាកែវចំណីសត្វនេះមកស្គាល់ទេហើយនេះមានសត្វស្ទាវហើយហើយមានជាកាកែវហើយកលិងកលោងកលិងកលោងហើយចំណីនេះផុនថៃនេះអ្នកគ្នាផុនថៃហើយចំណីព្រៀបមានក្របពោតមានក្របឆ្មៅមានអីឆ្នាំហ្នឹងហើយចាស់ហើយចំណីទាំងអស់8គីឡូនេះអ្នកគ្នាអូខេកូនសត្វ
ធម៌នេះជាណៃកូនសัตว์នេះដល់គ្នាជាកូនសัตว์នេះដល់កូនសัตว์អីដែរព្រោះបងគាត់ខ្ញុំមកឲ្យនេះស្អីស្អីដែរញ៉ៃញ៉ៃអីអានេះប្រហែលជា3គីឡូទឹកនេះ1គីឡូ4គីឡូមួយនេះទឹកនេះ4គីឡូអញ្ចឹង8គីឡូអានេះជាណៃកូនសัตว์1គីឡូព្រោះខ្ញុំខែរត់ទិញឲ្យជាណៃក្នុងនេះ20ដុល្លារហើយជាការតែ20ដុល្លារជាណៃនេះ10ដុល្លារអស់30ដុល្លារអស់30ដុល្លារជាមកតាបាត់ដឹងលេខទទួល0969906ហ្នឹងហើយអ្នកនរគ្នាហើយមានប៉ុណ្ណឹងហើយមានចង់ផតចែកម្លែកដល់អ្នកនរគ្នាអញ្ចឹងណាថាជាណៃសัตว์ជាណៃអីមិនអញ្ចឹងអ្នកនរគ្នាទៅទិញយកឲ្យកូនសัตว์ស៊ីទិញឲ្យយកឲ្យអីអីអញ្ចឹងហ្នឹងហើយនរគ្នាហើយជាណៃទុកបានតែ3ខែហើយនេះចំណាយការកែចំណាយអីហ្នឹងអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងហើយខ្ញុំបានមកពីយកចំណាយវិញឯងអ្នកនរគ្នាបាទជាមែនឃើញវីដេអូមួយដែលថតកំពុងជាមីតូនហ្នឹងឯងអ្នកនរគ្នាអញ្ចឹងគឺវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងខ្ញុំជួបគ្នាទៅវីដេអូក្រោយទៀតបាយបាយ